ភ្លើងឆេះព្រៃនៅតាមបណ្ដោយឆ្នេរសមុទ្រ Rivera នៅបារាំងបង្ខំឲ្យជំនៀសខ្លួនមនុស្សរាប់ពាន់នាក់លោក Trump ហាមឃាត់មិនឲ្យអ្នកបដូរភេទចូលបម្រើក្នុងជួរកងទ័ពអាមេរិកតួលេខអ្នកស្លាប់ដោយសារទឹកជំនន់នៅឥណ្ឌាបានកើនឡើងដល់ជិត120នាក់នៅក្នុងការផ្សាយរបស់ VOA នៅវេលាព្រឹកនេះយើងមានសេចក្តីរាយការណ៍អំពីមូលនិធិរូបិយវត្ថុអន្តរជាតិ IMF ឲ្យដឹងថាកម្ពុជាគួរគ្មានខ្មៃកាយតម្រង់បន្ថែមដើម្បីទ្រទ្រង់កំណើនសេដ្ឋកិច្ចហើយនឹងសេចក្តីរាយការណ៍អំពីឯកអគ្គរដ្ឋទូតសហរដ្ឋអាមេរិកប្រចាំនៅប្រទេសកម្ពុជាថ្លែងថាសហរដ្ឋអាមេរិកត្រូវចូលរួមយ៉ាងសកម្មនៅកម្ពុជាដើម្បីត្រួសត្រាយលទ្ធិប្រជាធិបតេយ្យលោកអ្នកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍ទាំងនេះក្រោយព័ត៌មានអន្តរជាតិដែលផ្សាយផ្ទាល់ដោយនាងហងចិនដាចាសសូមអញ្ជើញចិនដាចាសសូមអរគុណអ្នកស្រីម៉ូរីវ៉ាន់លោកអ្នកកំពុងតែស្ដាប់ការផ្សាយព័ត៌មានដោយផ្ទាល់ពីបន្ទប់ផ្សាយរបស់ VOA ពីរដ្ឋធានី Washington ប្រធានាធិបតីអាមេរិកលោក Donald Trump ថ្លែងថាយោធាអាមេរិកនឹងមិនអនុញ្ញាតឲ្យអ្នកបដូរភេទចូលបម្រើកងទ័ពទៀតទេដែលនេះផ្ទុយពីគោលនយោបាយរបស់អតីតប្រធានាធិបតីលោក Barack Obama ដែលបានប្រកាសកាលពីមួយឆ្នាំមុននៅក្នុងប្រអប់បញ្ចេញមតិមួយចំនួនលើបណ្ដាញសង្គម Twitter លោក Trump បានថ្លែងកាលពីថ្ងៃពុធថាបន្ទាប់ពីពិភាក្សាជាមួយនឹងឧត្តមសេនីយ៍និងអ្នកជំនាញខាងយោធារបស់លោករួចមកលោកនឹងឈប់ទទួលយកអ្នកបដូរភេទឲ្យចូលបម្រើក្នុងជួរកងទ័ពទៀតហើយលោក Trump បានសរសេរថាយោធារបស់យើងត្រូវតែផ្ដោតទៅលើជ័យជំនះដែលមិនរារែកនិងជាជ័យជំនះខ្លាំងក្លាហើយមិនអាចមានបន្ទុកសុខភាពច្រើនលើសលប់នឹងការបង្អាក់ដល់ជ័យជំនះនានាដែលអ្នកបដូរភេទនៅក្នុងជួរយោធានឹងអាចប្រឈមនោះទេអង្គការស្រាវជ្រាវ Rand Corporation បានប៉ាន់ស្មានថាមានអ្នកបដូរភេទចំនួន 4,000 នាក់ដែលបម្រើក្នុងជួរយោធានៅអាមេរិកប៉ុន្តែលោក Trump មិនបាននិយាយថានឹងមានអ្វីកើតឡើងចំពោះពួកគេនោះទេក្រមមន្ត្រីការពារប្រទេសនិយាយថាមន្ត្រីរបស់ខ្លួនប្រហែល250នាក់ទៀតកំពុងតែឈានទៅបដូរ gender ដែលពួកគេចង់បានលោកស្រី Sarah Huckabee Sanders អ្នកនាំពាក្យរបស់សេតវិមានបាននិយាយថាលោក Trump នឹងត្រូវធ្វើការជាមួយនឹងក្រសួងការពារប្រទេសដើម្បីកំណត់ទៅតាមច្បាប់នៅជោគវាសនារបស់មន្ត្រីយោធាដែលបដូរភេទរួចទៅហើយនោះការសម្រេចចិត្តរបស់លោក Trump ទៅលើមន្ត្រីដែលបដូរភេទធ្វើឡើងមួយថ្ងៃមុនការកំណត់សម្រាប់យោធាក្នុងការធ្វើបច្ចុប្បន្នភាពទៅលើបទបញ្ញត្តិវិជ្ជាសាស្ត្ររបស់ខ្លួនក្រុមអ្នកពន្លត់អគ្គិភ័យនៅក្នុងប្រទេសបារាំងបានបង្កើនកិច្ចខិតខំប្រឹងប្រែងរបស់ខ្លួនដើម្បីពន្លត់ភ្លើងឆេះព្រៃដែលបានចាប់ផ្ដើមឆាបឆេះដល់ផ្នែកមួយចំនួននៃឆ្នេរសមុទ្រ Rivera កាលពីយប់ថ្ងៃអង្គារនិងបានបង្ខំឲ្យមានការចម្លៀសខ្លួនមនុស្សរាប់ពាន់នាក់អគ្គិភ័យនេះគឺជាហេតុការណ៍ឆាបឆេះដោយសារខ្យល់ដែលបានឆេះព្រៃនិងព្រៃកំពត់រវាងទីក្រុង Marseilles និងទីក្រុង Nice នៅប៉ែកអាគ្នេយ៍នៃប្រទេសបារាំងអគ្គិភ័យដែលឆាបឆេះក្នុងល្បឿនលឿននៅក្បែររមណីយដ្ឋាន Saint-Tropez នេះបានបង្កឲ្យមានការចម្លៀសខ្លួនមនុស្សប្រហែល 10,000 នាក់ដោយរួមមានទាំងមនុស្ស 3,000 នាក់នៅកន្លែងបោះជំរំផងដែរក្រុមអ្នកពន្លត់អគ្គិភ័យរាប់រយនាក់កំពុងតែពន្លត់អគ្គិភ័យនេះដោយប្រើប្រាស់យន្តហោះនិងឧទ្ធម្ភាគចក្រដើម្បីបាញ់ទឹកទៅលើតំបន់ជួរភ្នំនេះដែលជាទូទៅតែងតែមានអគ្គិភ័យឆាបឆេះឡើងនៅរដូវក្តៅអគ្គិភ័យនេះបានចាប់ផ្ដើមឆាបឆេះនៅតាមបណ្ដោយឆ្នេរសមុទ្រកាលពីថ្ងៃច័ន្ទដែលបានបង្ខំឲ្យមានការចម្លៀសខ្លួនមនុស្សមួយចំនួនតូចខណៈដែលអគ្គិភ័យបានឆេះជិតដល់កាច់ជ្រុងរមណីយដ្ឋាន Saint-Tropez មកដល់នឹងពេលនេះនៅមិនទាន់មានសេចក្តីរាយការណ៍ថាមានមនុស្សស្លាប់ដោយសារហេតុការណ៍ភ្លើងឆេះព្រៃនេះនៅឡើយទេឆ្នេរសមុទ្រ Mediterranean នៅបារាំងងាយរងគ្រោះភ្លើងឆេះព្រៃណាស់ដោយសារតំបន់នោះមានព្រៃក្រាស់មានអាកាសធាតុស្ងួតនៅរដូវក្តៅនិងខ្យល់បក់ពីសមុទ្រដែលធ្វើឲ្យភ្លើងកាន់តែឆេះឡើងប្រសិទ្ធិអាមេរិកដែលដឹកនាំដោយគណៈបក្សសាធារណរដ្ឋបានបោះឆ្នោតកាលពីថ្ងៃពុធទៅលើសេចក្តីសំណើច្បាប់មួយដែលនឹងលុបចោលច្បាប់ធានារ៉ាប់រងសុខភាពរបស់លោកអតីតប្រធានាធិបតី Barack Obama មួយថ្ងៃបន្ទាប់ពីព្រឹទ្ធសភាបានបដិសេធទៅលើសេចក្តីព្រាងច្បាប់ដ៏ទូលំទូលាយមួយដែលមានបំណងនឹងធ្វើវិសោធនកម្មទៅលើច្បាប់នេះសំណើច្បាប់នោះបានបរាជ័យ ដោយព្រឹទ្ធសភាបានបោះឆ្នោតសម្លេងបដិសេធ55ទល់នឹង45ដោយសារសមាជិកព្រឹទ្ធសភាខាងគណៈបក្សសាធារណរដ្ឋយ៉ាងហោចណាស់ចំនួន7នាក់បានបោះឆ្នោតប្រឆាំងនឹងសំណើរបស់លោកប្រធានាធិបតី Trump ក្នុងការលុបចោលច្បាប់ធានារ៉ាប់រងសុខភាព Affordable Care Act ដែលផ្ដល់ការធានារ៉ាប់រងសុខភាពដល់ពលរដ្ឋអាមេរិករាប់លាននាក់ប៉ុន្តែមិនបញ្ចូលច្បាប់ថ្មីមួយចំនួនមកវិញទេតួលេខអ្នកស្លាប់ដោយសារទឹកជំនន់នៅក្នុងប្រទេសឥណ្ឌាបានកើនឡើងដល់119នាក់ហើយកាលពីថ្ងៃពុធខណៈដែលទឹកជំនន់ស្រកចុះនេះបើយោងតាមសម្ដីរបស់ក្រមមន្ត្រីតួលេខនេះក៏រួមបញ្ចូលទាំងមនុស្ស17នាក់ដែលជាសមាជិកគ្រួសារតែមួយដែលត្រូវបានរកឃើញស្លាប់នៅក្នុងសង្កាត់បាណាកាសាកាលពីថ្ងៃពុធផងដែរបណ្ដាមេដឹកនាំនៃធនាគារកណ្ដាលរបស់អាមេរិកនិយាយថាពួកគេកំពុងតែរក្សាអត្រាការប្រាក់ឲ្យនៅថេរក្នុងកម្រិតទាបមួយគឺចន្លោះពី1ទៅ1កណ្ដោះសញ្ញា 25% ក្នុងពេលនេះនៅក្នុងរបាយការណ៍មួយកាលពីថ្ងៃពុធមន្ត្រីនៃធនាគារកណ្ដាលបាននិយាយថាសេដ្ឋកិច្ចដ៏ធំជាងគេបំផុតនៅក្នុងពិភពលោកមួយនេះកំពុងតែកើនឡើងក្នុងល្បឿនមធ្យមដោយបង្ហាញតាមរយៈសេដ្ឋកិច្ចទីផ្សារដែលប្រសើរឡើងប៉ុន្តែអតិផរណានៅតែទាបដដែលប្រធានាធិបតីទូគីលោក Recep Tayyip Erdogan និយាយថាទូគីបានព្រមព្រៀងនឹងទិញប្រព័ន្ធមីស៊ីលប្រភេទ S-400 របស់រុស្ស៊ីបើទោះបីជាអង្គការអូតង់មានការព្រួយបារម្ភក៏ដោយការទិញដ៏ចម្រូងចម្រាសនេះត្រូវបានធ្វើឡើងបន្ទាប់ពីរដ្ឋាភិបាលក្រុងអង្គការ៉ាព្យាយាមប្តឹងរដ្ឋាភិបាលក្រុងមូស្គូបន្ទាប់ពីយន្តហោះរបស់ទូគីមួយគ្រឿងបានបាញ់ទម្លាក់យន្តហោះទម្លាក់គ្រាប់បែករបស់រុស្ស៊ីដែលធ្វើប្រតិបត្តិការពីប្រទេសស៊ីរីកាលពីឆ្នាំ2015នោះរដ្ឋធានី Washington សំឡេងខាងរដ្ឋអាមេរិក VOA ក្នុងការវាយតម្លៃប្រចាំឆ្នាំមួយដែលចេញផ្សាយនៅល្ងាចថ្ងៃអង្គារមូលនិធិរូបិយវត្ថុអន្តរជាតិ IMF បានព្យាករណ៍ថាសេដ្ឋកិច្ចកម្ពុជានឹងបន្តអត្រាកំណើន 7% ថេរសម្រាប់ឆ្នាំ2017និងឆ្នាំ2018ស្របពេលដែលសេដ្ឋកិច្ចប្រទេសនេះចាប់ផ្ដើមរងឥទ្ធិពលពីភាពមិនប្រាកដប្រជានៃការបោះឆ្នោតជាតិនៅឆ្នាំក្រោយលោកអូនឆេងប៉ូនៃ VOA រាយការណ៍លម្អិតពីរាជធានីភ្នំពេញដូចតទៅជាមួយនឹងកំណើនដែលអាចនៅតែរក្សាបានអត្រាប្រមាណ 7% សម្រាប់ឆ្នាំ2017និងឆ្នាំ2018កម្ពុជាត្រូវតែខិតខំបន្ថែមទៀតក្នុងការធ្វើកំណែទម្រង់ក្នុងវិស័យកលិសមួយចំនួនដើម្បីរក្សាបាននូវកំណើនប្រកបដោយចីរភាពនិងស្ថិរភាពនៃវិស័យសេដ្ឋកិច្ចខណៈដែលសេដ្ឋកិច្ចកម្ពុជាកំពុងទទួលរងឥទ្ធិពលពីភាពមិនប្រាកដប្រជានៃការបោះឆ្នោតជាតិនៅឆ្នាំក្រោយនេះជាអនុសាសន៍របស់មូលនិធិរូបិយវត្ថុអន្តរជាតិ IMFកាលពីល្ងាចថ្ងៃអង្គារក្នុងសេចក្តីសន្និដ្ឋានដើម្បីបិទបញ្ចប់ការពិគ្រោះយោបល់មេត្រា4ដែលជាការសិក្សាវិតម្លៃនិងឲ្យយោបល់ប្រចាំឆ្នាំរបស់ IMF ទៅលើប្រទេសជាសមាជិកលោក Jaco Turunen អនុប្រធានផ្នែកតំបន់អាស៊ីប៉ាស៊ីហ្វិករបស់ IMF បានឲ្យដឹងថាសេដ្ឋកិច្ចកម្ពុជានឹងបន្តរក្សាភាពខ្លាំងមាំទាំរបស់ខ្លួនបន្តទៅទៀតបើទោះបីជាមានការធ្លាក់ចុះនៃការវិនិយោគឯកជនយ៉ាងណាក្តីអ្នកជំនាញការ IMF រូបនេះបាននិយាយយ៉ាងដូចនេះថាបន្តកំណើននេះតទៅមុខទៀតមូលនិធិរូបិយវត្ថុអន្តរជាតិ IMF បានលើកឡើងជាអនុសាសន៍នានាឲ្យប្រទេសដែលស្ថិតក្នុងតំបន់អាស៊ីអាគ្នេយ៍មួយនេះបន្តខិតខំគ្មេតខ្មៃលៃលកកែតម្រង់លើវិស័យសេដ្ឋកិច្ចនិងហិរញ្ញវត្ថុដើម្បីទ្រទ្រង់នឹងបន្តស្ថិរភាពនៃកំណើន IMF បានកត់សម្គាល់អំពីផ្លែផ្កានៃការអនុវត្តយុទ្ធសាស្ត្រប្រមូលចំណូល AMS តាមរយៈកំណែទម្រង់វិស័យពន្ធដារខណៈដែលរដ្ឋាភិបាលបានប្រកាសនៅសប្តាហ៍នេះថាការប្រមូលចំណូលពន្ធ6ខែដើមឆ្នាំ2017នេះរដ្ឋគៀងកោថាវិការបានប្រមាណ 1,192 កណ្ដោះសញ្ញា40លានដុល្លារអាមេរិកគិតជាកំណើនគឺកើនបាន32កណ្ដោះសញ្ញា 14% បើធៀបនឹងរយៈពេលដូចគ្នានៅឆ្នាំ2016យ៉ាងណាក្តីលោក Jaco Turunen បានលើកឡើងថាកម្ពុជាត្រូវបានស្នើឲ្យធ្វើកំណែទម្រង់រូបវន្តនានាដើម្បីបង្កើននូវភាពប្រកួតប្រជែងក្នុងវិស័យពាណិជ្ជកម្មនិងកម្មន្តអាសាលកែសម្រួលលើកទឹកចិត្តដល់ការធ្វើវិពិធកម្មសេដ្ឋកិច្ចតាមរយៈការគ្រប់គ្រងតម្លៃធម្មពលឲ្យនៅទាបកែលម្អនិងធ្វើឲ្យប្រសើរឡើងមូលធនមនុស្សនិងហេដ្ឋារចនាសម្ព័ន្ធក៏ដូចជាខិតខំបន្ថែមទៀតក្នុងការពង្រឹងនីតិរដ្ឋនិងតម្លាភាពលើរាល់វិស័យទាំងអស់ ការលើកកម្ពស់នានាក្នុងការអភិវឌ្ឍទីផ្សារហិរញ្ញវត្ថុដែលរួមបញ្ចូលទាំងការលើកទឹកចិត្តឲ្យមានការប្រើប្រាស់រូបិយប័ណ្ណជាតិឲ្យកាន់តែច្រើនឡើងក៏ដូចជាការកែលម្អហេដ្ឋារចនាសម្ព័ន្ធហិរញ្ញវត្ថុនិងការបង្កើនអក្ខរកម្មហិរញ្ញវត្ថុក៏ត្រូវបានចាត់ទុកជាអនុសាសន៍ដល់អ្នកតាក់តែងគោលនយោបាយកម្ពុជាផងដែរលោក Michael Chanko អ្នកវិភាគនាំមុខលើកិច្ចការអាស៊ាននៃអង្គភាពស៊ើបអង្កេតនៃទស្សនាវដ្តី The Economist EIU បានលើកឡើងសង្កត់ធ្ងន់ថាបញ្ហាមូលធនមនុស្សការពង្រឹងនីតិរដ្ឋនិងការជំរុញដំណាលភាពនៅកម្ពុជាពុំមានអ្វីប្រសើរឡើងជាដុំកំភួនសោះឡើយហើយការពង្រឹងបង្កើនភាពប្រកួតប្រជែងទៀតសោតក៏ធ្លាក់ខ្សោយថែមទៀតក្នុងរយៈពេលប៉ុន្មានឆ្នាំចុងក្រោយនេះដោយសារតែការកើនឡើងនៃប្រាក់ឈ្នួលអបបរមានៃវិស័យវាយនភ័ណ្ឌលោកមួយគីអែលចាន់កូបានប្រាប់ VOA តាមរយៈសារអេឡិចត្រូនិកក្នុងន័យដើមថាភាពរឹងមាំជាងមុននៃប្រាក់ដុល្លារអាមេរិកដែលអូសបន្លាយតាំងពីឆ្នាំ2015មកបានបង្កនូវចំហាយប៉ះពាល់ផងដែរដល់សេដ្ឋកិច្ចដែលមានអត្រាដុល្លាររូបនីយកម្មខ្ពស់ដូចជាកម្ពុជាជាដើមស្របពេលដែល IMF បានលើកឡើងអំពីសារៈសំខាន់នៃការពង្រឹងភាពធន់នឹងហានិភ័យនានាដែលបង្កឡើងដោយការប្រែប្រួលអាកាសធាតុទៅលើវិស័យកសិកម្មលោកចាន់កូបានលើកឡើងថាវិស័យកសិកម្មដែលមានកំណើនរយិកក្នុងរយៈពេលប៉ុន្មានឆ្នាំចុងក្រោយនេះក៏នៅតែបន្តជួបបញ្ហានៅរយៈពេលទៅខាងមុខជាមួយនឹងប្រព័ន្ធតម្លៃទីផ្សារមិនមានស្ថិរភាពនិងអាកាសធាតុមានលក្ខណៈកាន់តែមិនទៀងទាត់លោកបានបន្តថាការនេះនឹងបន្តទម្លាក់បន្ទុកជះឥទ្ធិពលដល់អត្រានៃការចំណាយនិងការប្រើប្រាស់សេវានៅជនបទជាលទ្ធផលបញ្ហានៃការជាប់បំណុលវ៉ាន់កនៅទីជនបទនៅតែបន្តអូសបន្លាយបន្ថែមទៅទៀតភាពជាប់ទាក់ទងគ្នារវាងដំណើរវិវត្តចុងក្រោយនៃស្ថានភាពនយោបាយក្នុងស្រុកនិងបញ្ហាកំណើនសេដ្ឋកិច្ចក៏ត្រូវបានលើកឡើងជាការគូសបញ្ជាក់របស់ IMF ផងដែរកម្ពុជានឹងរៀបចំការបោះឆ្នោតជ្រើសរើសតំណាងរាស្ត្រនៅឆ្នាំក្រោយដែលកៅអីនឹងប្រជាប្រិយភាពរបស់គណៈបកប្រជាជនកម្ពុជាដែលស្ថិតក្នុងអំណាចជិត4ទសវត្សរ៍កន្លងមកហើយនេះនឹងត្រូវប្រឈមនឹងគណៈបកប្រឆាំងដែលមានប្រជាប្រិយភាពប្រហាក់ប្រហែលគ្នាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលជាប្រមុខគណៈបកកណ្ដាលអំណាចបានប្រមានជាច្រើនលើករាប់មិនអស់អំពីលទ្ធភាពនៃសង្គ្រាមស៊ីវិលដែលអាចផ្ទុះឡើងបើសិនជាគណៈបករបស់លោកចាញ់ឆ្នោតនៅឆ្នាំក្រោយស្របពេលជាមួយគ្នានេះភាពមិនប្រកបប្រជាតេតងនឹងការបោះឆ្នោតបាននាំឲ្យមានការធ្លាក់ថមថយនៃការវិនិយោគឯកជននៅក្នុងឆ្នាំនេះនេះបើយោងតាមលោកចាក់កូទូរ៉ាណែននៃមូលនិធិ IMF លោកបាននិយាយថាមីកូអែលចាន់កូបានលើកឡើងថាអស្ថិរភាពនយោបាយដែលកើតឡើងតាំងពីឆ្នាំ2015មកបានបន្តរុញច្រានវិនិយោគិនមួយចំនួនដែលស្វះស្វែងរកឱកាសចង់ដាក់ទុនវិនិយោគនៅកម្ពុជាមិនហ៊ានបោះទុនដោយនៅស្ងៀមចាំមើលស្ថានភាពនៃការបោះឆ្នោតជាតិឆ្នាំ2018ហើយលោករំពឹងថាការដាក់ទុនវិនិយោគលើវិស័យឯកជននៅកម្ពុជានឹងបន្តចុះខ្សោយបន្ថែមទៀតក្នុងរដូវកាលបោះឆ្នោតជាតិនៅកម្ពុជាលើកនេះលោកបានប្រាប់ VOA ក្នុងន័យដើមថានិយាយមែនទែនទៅយើងអាចរំពឹងទុកថាវិនិយោគិនមួយចំនួនដែលចង់ដាក់ទុននៅកម្ពុជាទំនងជាត្រូវជ្រើសរើសយកវិធីសាស្ត្រឈរស្ងៀមនិងរងចាំមើលស្ថានភាពវិវត្តក្នុងការបោះឆ្នោតហើយគ្រឹះស្ថានជំនួយនានារំពឹងចង់បានការបោះឆ្នោតមួយដ៏ស្អាតស្អំនិងមានការផ្ទេរអំណាចដោយសន្តិវិធីបើសិនជាចាំបាច់ការព្យាករណ៍របស់ IMF នេះត្រូវនឹងការទាយទុករបស់រាជរដ្ឋាភិបាលកម្ពុជាដែលរំពឹងថាកំណើនសេដ្ឋកិច្ចកម្ពុជានឹងបន្តស្ថិតក្នុងអត្រា 7% នៅឆ្នាំនេះនិង2ឆ្នាំខាងមុខហើយកាលពីខែឧសភាឆ្នាំ2017នេះរដ្ឋាភិបាលក៏បានប្រកាសដែរថាខ្លួននឹងបដិញ្ញារក្សាប្រក្រតីភាពក្នុងវិស័យសេដ្ឋកិច្ចសម្រាប់ការបោះឆ្នោតឆ្នាំ2018ខាងមុខនេះរាយការណ៍ពីរាជធានីភ្នំពេញខ្ញុំអូនឆេងព VOAអស់លោកអ្នកនាងជាទីមេត្រីនៅក្នុងការផ្សាយរបស់ VOA នៅរាត្រីនេះសូមលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ព័ត៌មានថ្មីៗពីប្រទេសកម្ពុជានិងពីជុំវិញពិភពលោកហើយជាពិសេសកម្មវិធី Hello VOA ប្រចាំខែស្ដីអំពីចំណាក់ស្រុកដោយនៅរាត្រីនេះលោកស្រីមូសុខហួរអនុប្រធានគណៈបកសង្គ្រោះជាតិនិងលោកឌីថេហូយ៉ាមន្ត្រីកម្មវិធីនៃមជ្ឈមណ្ឌលសម្ព័ន្ធភាពការងារនិងសិទ្ធិមនុស្សនិងពិភាក្សាអំពីការលំបាកក្នុងការសុំឯកសារការងារនិងគ្រោះថ្នាក់នៃការរស់នៅដោយគ្មានឯកសារតទៅពីនេះនាងហុងចិនដានឹងជូនព័ត៌មានអន្តរជាតិបញ្ចប់ចាសសូមអញ្ជើញចិនដាចាសសូមអរគុណអ្នកស្រីម៉ូរីវ៉ាន់ការបន្តអនុវត្តច្បាប់អាញាសឹកនៅប៉ែកខាងត្បូងប្រទេសហ្វីលីពីនរហូតដល់ខែធ្នូបង្ហាញថារដ្ឋាភិបាលហ្វីលីពីនគ្មានមធ្យោបាយឆាប់រហ័សមួយដើម្បីដោះស្រាយចំនួនប្រដាប់អាវុធជាមួយនឹងក្រុមឧទាមសាសនាអ៊ីស្លាមដែលលើកទឹកចិត្តដោយក្រុមរដ្ឋអ៊ីស្លាមនោះទេប៉ុន្តែការនេះបានបង្ហាញពីការយកចិត្តទុកដាក់របស់រដ្ឋាភិបាលក្នុងការប្រយុទ្ធប្រឆាំងនឹងក្រុមនេះ កាលពីថ្ងៃសៅរ៍រដ្ឋសភាហ្វីលីពីនបានបោះឆ្នោតសម្លេងគាំទ្រ261ទល់នឹង18ក្នុងការបន្តដាក់កោះមិនដាណាវដែលស្ថិតនៅប៉ែកខាងត្បូងនៃប្រទេសឲ្យស្ថិតក្រោមច្បាប់អាជ្ញាសឹករហូតដល់ចុងឆ្នាំនេះហើយផ្ដល់អំណាចថ្មីមួយទៀតដល់កងកម្លាំងក្នុងការប្រយុទ្ធនឹងក្រុមឧទាមនៅក្នុងសង្គ្រាមដែលមានការលួចវាយឆ្មក់និងការប្រហារជីវិតជនស៊ីវិលផងដែរសកម្មជនអង្គការសង្គមស៊ីវិលនិយាយថាចំណាត់ការក្នុងការដកមេដឹកនាំក្រុមឧទាមនៅស៊ូដង់ខាងត្បូងរាកម៉ាឆាចេញពីដំណើរការសន្តិភាពថ្នាក់តំបន់និងធានាថាប្រទេសស៊ូដង់ខាងត្បូងនៅតែជាប់ក្នុងសង្គ្រាមដដែលរដ្ឋមន្ត្រីនៃប្លុកអាហ្វ្រិកខាងកើត IGAD បានឲ្យដឹងកាលពីថ្ងៃច័ន្ទថាមេដឹកនាំក្រុមឧទាមម៉ាឆានឹងមិនត្រូវបានអញ្ជើញឲ្យចូលរួមក្នុងកិច្ចប្រជុំបន្ទាប់នៅក្នុងដំណើរការសន្តិភាពនោះទេដែលដំណើរការនេះមានគោលបំណងធ្វើឲ្យប្រសើរឡើងវិញនៅកិច្ចព្រមព្រៀងសន្តិភាពឆ្នាំ2015រវាងក្រុមឧទាមនិងរដ្ឋាភិបាលនៃប្រទេសស៊ូដង់ខាងត្បូង VOAរដ្ឋបាលលោក Trump កាលពីថ្ងៃពុធបានប្រកាសអំពីទណ្ឌកម្មថ្មីទៅលើបុគ្គល13នាក់ដែលមានជាប់ពាក់ព័ន្ធនឹងរដ្ឋាភិបាលវេណេស៊ុយអេឡានិងក្រុមហ៊ុនប្រេងរបស់រដ្ឋនៅក្នុងកិច្ចខិតខំប្រឹងប្រែងមួយដើម្បីឲ្យលោកប្រធានាធិបតីវេណេស៊ុយអេឡា Nicolas Maduro អនុវត្តសភាថ្មីមួយដែលជំរងចម្រាស់មន្ត្រីរដ្ឋបាលជាន់ខ្ពស់ម្នាក់បាននិយាយថាបុគ្គលគោលដៅទាំងនោះក៏រួមមានមន្ត្រីជាន់ខ្ពស់ក្នុងពេលបច្ចុប្បន្ននិងអតីតដែលពាក់ព័ន្ធនឹងរបបរបស់លោក Maduro រួមទាំងរដ្ឋមន្ត្រីក្រសួងយុតិធម៌និងសន្តិភាពប្រធានគណៈកម្មាធិការរៀបចំការបោះឆ្នោតអនុប្រធានផ្នែកហិរញ្ញវត្ថុនៃក្រុមហ៊ុនប្រេងរបស់រដ្ឋនិងមេប៉ូលីសនិងទាហាននៅក្នុងប្រទេសនេះផងដែរសមាជិកសភាលោក Steve Scalise បានចេញពីមន្ទីរពេទ្យកាលពីថ្ងៃពុធជិត6សប្តាហ៍បន្ទាប់ពីលោកបានរងរបួសធ្ងន់នៅក្នុងការលួចបាញ់មួយកន្លែងនៅឯកន្លែងលេងកីឡា baseball មួយនៅក្នុងរដ្ឋ Virginia សហរដ្ឋអាមេរិកលោក Scalise ដែលជាមន្ត្រីខាងគណៈបក្សសាធារណរដ្ឋជាន់ខ្ពស់លំដាប់ទី3នៅក្នុងរដ្ឋសភាត្រូវបានគេបាញ់ចំត្រគាកនៅពេលដែលខ្មាំងកំភ្លើងម្នាក់បានវាយប្រហារទៅលើសមាជិករដ្ឋសភាខាងគណៈបក្សសាធារណរដ្ឋដែលបានចូលរួមនៅក្នុងការវឹកហាត់នៅលេងកីឡានៅឯកន្លែងលេងកីឡា baseball កាលពីថ្ងៃទី14ខែមិថុនាកន្លងទៅនេះកម្មវិធីផ្សាយរបស់ VOA នៅវេលាព្រឹកនេះចប់តែត្រឹមនេះក៏ប៉ុន្តែលោកអ្នកនាងនៅអាចស្ដាប់ឬអានព័ត៌មានរបស់ VOA ឡើងវិញបានតាមរយៈគេហទំព័រដែលមានអាសយដ្ឋានkhmer.voanews.com ហើយនៅ